Bàជំរាបសួរមិត្តអ្នកសិក្សាស្វាគមន៍មកកាន់ Channel កំសាន្ត99បាទរៀនជំនាញ Computer នៅថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីកម្មវិធី Slideshow Presentation គឺកម្មវិធី Microsoft PowerPoint អូខេអញ្ចឹងគឺនេះជាកម្មវិធី Microsoft PowerPoint ដែលខ្ញុំរៀបចំមេរៀនឥឡូវខ្ញុំនឹងធ្វើ background បែបនេះហើយនឹងមានអក្សររត់និង background មានចលនាឧទាហរណ៍ខ្ញុំ Slideshow ឲ្យមើលគេបងប្អូនឃើញមានចលនាទេអូខេបែបនេះអូខេបាទអញ្ចឹងគឺខ្ញុំនឹងមានចលនាបែបហ្នឹងណាសម្រាប់ឲ្យមិត្តអ្នកសិក្សាចូលទៅអនុវត្តបាទធ្វើឥឡូវគឺយើងចាប់ផ្ដើមបើកឥឡូវខ្ញុំបិទ background នេះខ្ញុំបិទចោលកម្មវិធីនេះសិនចឹងយើងបើកកម្មវិធីនឹងសាថ្មីបាទនេះគឺជាកម្មវិធី Microsoft PowerPoint អូខេคลิกលើវា2ដងម៉ៅឆ្វេងបាទយកថា Plan Presentation តោះមកបងប្អូនចូលលុបកន្លែងនេះចោលមកហើយចូលទៅក្នុងពាក្យថា Design យើងសេរីយកกระดาษ A4 អូខេ Design ហើយបងប្អូនចូលមក Slide Size យកខាងក្រោមបាទ Custom Slide Size នេះគឺយើងយកមកហើយត្រង់ Slide Size នេះយើងចុចយកกระดาษជ្រើសយកกระดาษ A4 បាទហើយខាងក្រោមអញ្ចឹងបងប្អូនត្រូវមើលនៅក្នុងនេះពេលដែលចេញ Slide Size ហើយយើងជ្រើសរើសនៅកន្លែងនេះយកกระดาษ A4 ហើយនឹងកន្លែងនេះយើងកំណត់បាទយកกระดาษ Date Landscape ហើយចុច OK អូខេរួចហើយវាចេញផ្ទាំងបែបនេះបងប្អូនយកกระดาษយកពាក្យថា Insert Fit បាទអូខេរួចហើយបងប្អូនចូលទៅកំណត់background ពណ៌ផ្ទៃដូច្នេះនៅក្នុង design នឹងតែម្ដងជ្រើសរើសយកកន្លែងនេះមកហើយខ្ញុំមាននៅក្នុងផ្ទៃនេះខ្ញុំជ្រើសរើសរបស់គេស្រាប់បាទអូខេបាទឃើញវាមានផ្ទៃរបស់វាបែបនេះបាទអញ្ចឹងបងប្អូនជ្រើសរើសទៅមាននៅក្នុងនឹងណានៅកន្លែង design អូខេបែបនេះរួចហើយគឺពណ៌អីបងប្អូនអាចដូរនៅកន្លែងនេះបានអូខេដូរផ្ទៃពណ៌វាបានយើងឆ្លាញ់ពណ៌អីយើងយកពណ៌ហ្នឹងទៅតាមអ្វីដែលយើងចូលចិត្តអូខេបន្ទាប់ពីបានហើយបន្ទាប់មកគឺបងប្អូនសរសេរអក្សរគឺចូលកន្លែងនេះចូលកន្លែង insert នេះមកហើយបន្ទាប់មកគឺបងប្អូនចូលទៅ text box បានអញ្ចឹងខ្ញុំយក text box មកសរសេរចូលកន្លែង save insert ហើយ save ហើយ text box អូខេបាទឥឡូវខ្ញុំចូល text box ហើយខ្ញុំគូសបែបនេះបាទដូរកូដវាយចេញពីកណ្ដាលអញ្ចឹងទៅដូរទំហំអក្សរបាទប្រភេទអក្សរបាទដូរនៅខាងហ្នឹងយកបាត់ដំបែងខ្មែរ OS បាត់ដំបែងទំហំខ្ញុំយកធំទៅយក30អីជាងទៅពណ៌ខ្ញុំយកពណ៌សឬក៏ពណ៌ខ្មៅអញ្ចឹងទៅណាអូខេរួចហើយគឺបងប្អូនអាចវាយអក្សរបានណាយើងវាយចេញពីកណ្ដាលនេះតមកទំហំអក្សរនៅកន្លែងនេះប្រភេទអក្សរនិងទំហំអូខេហើយកន្លែងនេះគឺបងប្អូនអាចជ្រើសកំណត់បានណាអូខេឥឡូវខ្ញុំវាយតែម្ដងបាទរីករាយអញ្ចឹងទៅនឹងយើងធ្វើជាចលនារីករាយដែលជួបនេះអូខេហើយវាយ enter ធ្លាក់យើងដាក់ថាអង់គ្លេសយើងដូរកូដជាអង់គ្លេសមកវាយមកថា nice to see you អូខេរួចហើយ enter ធ្លាក់ទៀតយើងដូរកូដជាខ្មែររីករាយដែលជួបអ្នកដូចគ្នាបាទខាន់រួចហើយ enter មកដូរកូដជាអង់គ្លេសបាទ nice to see you
try to see you too យ៉ាងហ្នឹងណា Okay ឥឡូវគឺយើងបានប្រភេទនេះហើយបងប្អូន select លើអក្សរនឹងទាំងអស់មកបាទឬក៏ចុច Control A ចូលនៅកន្លែង spacing នេះបាទ spacing នេះគឺបងប្អូនយកតលាយតាមនឹងទៅបាទហើយនេះយកលេខ 3 លេខ 2 ឬក៏លេខបាទតាមនេះមកស្រ័យតែបងប្អូនឆ្លាញ់យក 2 ចុះណាអូខេទាញធ្លាក់ចុះហើយអាចបរិចបាន select Control A មកបរិច font ឲ្យធំមកនេះនេះបរិច font តាមនឹងមកបាទនិយាយរួមកន្លែងអក្សរ A ធំ A តូចនេះគឺសម្រាប់បរិច font ដែរឬក៏កន្លែងនេះដូចគ្នាណាចុចកន្លែង A ធំ A តូចនឹងមកបាទកន្លែង A ធំ A តូចនេះគឺសម្រាប់បរិច font ព្រម font អានេះបរិច font បរិចទំហំអក្សរនេះព្រមទំហំអក្សរអូខេបាទឥឡូវគឺយើងបានទំហំបែបនេះហើយយើងអាចទាញចុះបន្ទាប់មកគឺបងប្អូនអាចសេរីឲ្យអក្សរនេះនៅកណ្ដាលណា format ចូលកន្លែង format ហើយបងប្អូនចូលទៅក្នុងពាក្យ align បាទ align ហើយគឺយកពាក្យ align center មកបាទហើយនៅ align middle មកដើម្បីវាចំកណ្ដាល align center align middle ជាវានៅចំកណ្ដាលនេះតែម្ដងណាបន្ទាប់មកគឺបងប្អូនអាចបើថាអត់ពេញទេបងប្អូនអាចតម្លាក់អង្គលវាចេះបានអូខេរួចហើយគឺបងប្អូនអាចយក style មួយមក insert យកកន្លែងនេះមកបាទ style អក្សរបើចង់ធ្វើអក្សរ insert ហើយនឹង work art កន្លែង work art នេះណា word art បាទជ្រើសរើសអក្សរ style មកហើយយើងដាក់កន្លែងនេះយើងដាក់ថាបាទរៀនភាសាអង់គ្លេសយ៉ាងទៅបាទរៀនភាសាអង់គ្លេសហើយដូរកូដដូរអីទាំងកន្លែងដែលខ្ញុំប្រាប់ហ្នឹង font វាបាទឆ្លាក់អក្សរអីហ្នឹងយើងជ្រើសរើស mode កន្លែងហ្នឹងមកភេទអក្សរអូខេឥឡូវខ្ញុំដាក់ឆ្លាក់បន្ទាប់មកគឺចូលកន្លែង format នេះគឺយើងសម្រាប់ដាក់អក្សរនៅកន្លែងនេះណាគឺសម្រាប់ទំហំអក្សរពណ៌អក្សរហើយប្រភេទអក្សរ style ផ្សេងបាទជុំបងប្អូនអាចរើសយកពណ៌លឿងឬក៏ពណ៌អក្សរហើយកន្លែងនេះយក no អត់ឡាយចូលមក home វិញយើងអាចជ្រើសរើសកន្លែងនេះគឺដកពណ៌វាចេញទៅដកខ្មៅវាចេញមកដកវាចេញអញ្ចឹងណាអូខេរៀនភាសាអង់គ្លេសបាទតោះមកបងប្អូនអាច select លើវាមកបរួម font បរួមអីនៅកន្លែងអក្សរ A ធំ A តូចហ្នឹងអូខេឥឡូវគឺបានហើយដូច្នេះវាអត់ទាន់ background នេះអត់ទាន់មានចលនាទេដើម្បីធ្វើឲ្យ background នេះមានចលនាទី1ចូលកន្លែង transition សិន transition គឺសម្រាប់ធ្វើឲ្យចលនា background អាផ្ទៃរបស់យើងនេះវាមានចលនាអញ្ចឹងនៅកន្លែង transition នេះអូខេអញ្ចឹងខ្ញុំនឹងយកប្រភេទជាច្រើនដែលបងប្អូនអាចជ្រើសរើសនៅត្រង់ចំណុចនេះមានប្រភេទជាច្រើនណាបងប្អូនអាចជ្រើសរើសដូចខ្ញុំបែបនេះបន្តមកគឺបងប្អូនត្រូវនិយាយរួមវាមានតែ background ទេអក្សរនេះអត់ទាន់មានចលនាទេអញ្ចឹងខាងលើនេះមិនបាច់ដាក់ទេដាក់ខាងក្រោមអញ្ចឹងចុចនៅខាងក្រោមបែបនេះចូលទៅកន្លែង animation បាទ animation បាទ animation នេះគឺសម្រាប់ធ្វើចលនាអក្សរណាអូខេចុចលើនឹងទៅយកពាក្យថា appear ដើម្បីឲ្យអក្សររត់ដូចខ្ញុំណាយកពាក្យថា appear អូខេចុចលើវាយកពាក្យ appear ហើយអក្សរហ្នឹងវាអត់មានចលនាទេវាអត់មានទៅចលនាដូច្នេះបងប្អូនចូលកន្លែងនេះថុចលើកន្លែងនេះមកយកពាក្យថា by paragraph ទៅហើយពេចហ្នឹងយក by paragraph បន្ទាប់មកគឺវាអត់ទាន់ដឹងថាមានចលនាទេបងប្អូនចូលទៅកន្លែងនេះមួយទៀតនេះបាទថុចកន្លែងនេះមក animation pen បាទរួចហើយវាចេញផ្ទាំងបែបនេះមួយ
ដូច្នេះនៅពេលដែលយើង play វាអត់ទាំងអស់ដូច្នេះយើងចុច mouse ស្ដាំយកពាក្យថា effect បាទ touch mouse ស្ដាំនៅលើនេះទៅឬ accept ដែលយើងនេះយើងយកពាក្យថា effect option ចុច mouse ស្ដាំ effect option បងប្អូនឃើញពាក្យថា animation test កន្លែងនេះ animate test គឺសម្រាប់ធ្វើចលនាអក្សរអញ្ចឹង touch នៅកន្លែងនេះយកពាក្យថា by letter បាទ touch លើវាមកបាទយកពាក្យថា by letter អូខេរួចហើយកន្លែងនេះយើងយកត្រឹម 0.1 ឯបានហើយបាទរួចហើយគឺបងប្អូនឃើញហើយនៅកន្លែងនេះខ្ញុំ touch animate test ហ្នឹងគឺខ្ញុំ touch ហ្នឹងគឺខ្ញុំយក by letter ហើយ 0.1 ហើយបន្ទាប់មកខ្ញុំអត់ធ្វើអីទាំងអស់ខ្ញុំចុច OK តែម្ដងព្រោះខ្ញុំអត់ចង់ដាក់សម្រាប់ធ្វើសកម្មភាពធ្វើសម្លេងឯនៅនេះទេខ្ញុំចូលតែប៉ុណ្្នឹងទេដូច្នេះវានឹងចេញផ្ទាំងបែបនេះឲ្យខ្ញុំអូខេបន្តមកគឺបងប្អូនអាចคลิก mouse បានវាចេញសកម្មភាពអញ្ចឹងអានេះខ្ញុំដាក់ហ្នឹងខ្ញុំទៅ slide show ឡើយនេះអូខេ slide show from beginning ព្រោះវាមានតែមួយផ្ទាំងអញ្ចឹងយើងចុចយក from beginning តែម្ដងអូខេបែបនេះដូច្នេះតតែខ្ញុំ click mouse បានវាឲ្យអក្សររត់មកទៀតដោយសារតែមិញខ្ញុំដាក់ថា mouse click អញ្ចឹងខ្ញុំ click mouse បាទវាជាអក្សរបែបនេះរីករាយដែលជួបអ្នកខ្ញុំ click mouse ទៀតអង់គ្លេស nice to see you អូខេ click mouse ទៀតរីករាយដែលជួបអ្នកដូចគ្នា click mouse nice to see you too right អញ្ចឹងគឺនេះគឺជារបៀបធ្វើនៅរូបភាពដែលមានចលនាបាទនៅក្នុងកម្មវិធី Microsoft PowerPoint អញ្ចឹងខ្ញុំចូលទៅមើលនៅកន្លែងនេះ escape មកនេះបងប្អូនចូលទៅកន្លែងខ្ញុំបិទឡើងនេះចោលបងប្អូនចុចកន្លែងសកម្មភាពនេះគឺចូលកន្លែង animation នេះ animation ហ្នឹងគឺយើងមកមើលកន្លែងនេះមូលហេតុអីបានយើងវាអត់ចេញអូតូដោយសារតែយើងដាក់កន្លែងនេះដាក់ថា start on click មានន័យថាសម្រាប់ដែល click mouse ទៅបានចេញសកម្មភាពណាបានចេញចលនានៅអក្សរដែលយើងដាក់ហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំដូរកន្លែងហ្នឹងចេញខ្ញុំដូរវាយកទៅពាក្យថា after previous បាទរួចហើយខ្ញុំដូរកន្លែងហ្នឹងយកពាក្យ after previous ហើយafter previous កន្លែងនេះខ្ញុំអត់ចង់បានរយៈពេលអីទេបើខ្ញុំចង់បានរយៈពេលខ្ញុំអាចដូរកន្លែងហ្នឹងទៀតឥឡូវខ្ញុំចង់បានរយៈពេល delay វាខ្ញុំយក25ចុះឧទាហរណ៍ណា25យកបែបនេះឲ្យអូតូតែម្ដងអញ្ចឹងខ្ញុំទៅ slide show ខ្ញុំទៅ preview សាកមើលអូខេវា delay បន្តិចឲ្យវាចេញឲ្យយើងបែបនេះអូខេបាទអញ្ចឹងខ្ញុំនឹងឧទាហរណ៍មើលខ្ញុំថយវាទៅជា50ហើយខ្ញុំ play វាសាកមើលអូខេអញ្ចឹងវាពជាពេលបន្តិចនៅកន្លែងនេះខ្ញុំដាក់វា50ដូច្នេះវានឹងពជាពេលឲ្យយើងយឺតបន្តិចបើយើងដាក់70វានឹងពជាពេលយឺតបន្តិចអូខេឥឡូវខ្ញុំចូល slide show តែម្ដងបើខ្ញុំអត់ប្រើ mouse click ទេខ្ញុំដាក់ after previous slide show from beginning អូខេរីករាយដែលជួបអ្នក nice to see you រីករាយដែលជួបអ្នកដូចគ្នា nice to see you too ឃើញទេអញ្ចឹងមានន័យថាវារៀងដើរលឿនណាដូច្នេះបងប្អូនអាចបដូរនៅកន្លែងហ្នឹងទៀតកន្លែង animation ហ្នឹងថយវាទៅ1ចុចទៅវាអាចរៀងយឺតបន្តិចសម្រាប់យើងធ្វើបទបង្ហាញឬបង្កើតជាវីដេអូក្នុងការបង្រៀននៅក្នុង YouTube ឬក៏បង្រៀននៅតាម presentation នៅតាមសាលារៀនបាទដែលយើងធ្វើកំណត់រយៈពេលបានត្រឹមត្រូវជាពិសេសខ្ញុំចង់ណែនាំឲ្យប្រើដាក់ mouse click វិញក៏វាល្អដែរនៅពេលដែលយើងអានចប់យើង click mouse វានឹងមានចលនាប៉ុន្តែនេះខ្ញុំចង់ប្រាប់ឲ្យអស់វិធីណាអូខេឥឡូវខ្ញុំចូលទៅ slide show from beginning អូខេរីករាយដែលជួបអ្នក
nice to see you រីករាយដែលជួបអ្នកដូចគ្នា nice to see you too អូខេអញ្ចឹងគឺមេរៀននេះគឺយើងស្ថិតនៅក្នុងមេរៀន Computer Microsoft PowerPoint ហើយសង្ឃឹមថាមេរៀនមួយនេះនឹងមានប្រយោជន៍សម្រាប់មិត្តអ្នកសិក្សាដែលចង់ចេះកម្មវិធី slideshow ឬក៏ធ្វើបទបង្ហាញនៅក្នុងកម្មវិធី Microsoft PowerPoint សម្រាប់នៅតាមស្ថាប័នអង្គការឬក៏លោកគ្រូអ្នកគ្រូដែលគាត់បង្រៀននៅតាមស្ថាប័នផ្សេងៗឬស្ថាប័នរដ្ឋដើម្បីធ្វើរៀនទៅគឺដើម្បីយើងធ្វើបទបង្ហាញឬក៏របៀបរៀបចំមេរៀនឲ្យបានត្រឹមត្រូវតាមលក្ខណៈស្តង់ដារដើម្បីព្រៀនសិស្សអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗទៀតជាមួយនឹងកម្មវិធី Microsoft PowerPoint អូខេអញ្ចឹងពេញចិត្តវីដេអូនេះសូមជួយចុច Subscribe នៅ Channel ខ្ញុំផងបាទជម្រាបលា